បាទខ្ញុំសូមជំរាបសួរលោកប្រធានសំរងស៊ីបាទជំរាបសួរបាទខ្ញុំបានដឹងថានៅក្នុងប្រទេសកម្ពុជាមានការចាប់ខ្លួនសកម្មជនឬក៏មន្ត្រីគណៈបកសង្គ្រោះជាតិដែលត្រូវរំលាយនឹងហើយលោកបានឃើញថាបញ្ជូនលិខិតខ្លះទៅខាងភាគីអន្តរជាតិមួយចំនួនតើលោករំពឹងយ៉ាងម៉េចមកវិញបាទនៅក្នុងកលតិសៈយ៉ាងដូចនេះជាបឋមខ្ញុំក៏សម្គាល់ឃើញថាលោកហ៊ុនសែនគាត់ភ័យគាត់ភ័យពីព្រោះប្រជាពលរដ្ឋវេទនាប្រជាពលរដ្ឋក្តៅក្រហាយចំពោះគាត់ប្រជាពលរដ្ឋដែលបាត់បង់ការងារប្រាក់ចំណូលចំពាក់លុយធនាគារអង្គការវាន់កដូចជាប្រជារាស្ត្រមានបំណងតតាំងឬឈរប្រឆាំងរបបគាត់ចឹងហើយគាត់ភ័យគាត់មិនដឹងធ្វើអ្វីគាត់រករឿងសមាជិកគណៈបកសង្គ្រោះជាតិតែរឿងនេះគឺជារឿងប្រជារាស្ត្រខ្មែរទាំងមូលមិនមែនរឿងគណៈបកសង្គ្រោះជាតិទេហើយគាត់មានដូចថាលក្ខណៈកំសាកទៅទៀតគាត់មិនហ៊ានធ្វើអ្វីខ្ញុំពីព្រោះខ្ញុំគឺបានជំរុញនាំការពិតឲ្យប្រជាពលរដ្ឋយល់ច្បាស់អំពីរបបផ្ដាច់ការពុករលួយរបស់គាត់គាត់ធ្វើអីខ្ញុំមិនបានគាត់ទៅរករឿងសមាជិកគណៈបកសង្គ្រោះជាតិនៅប្រទេសកម្ពុជាដែលគ្នាអត់ដឹងអីគ្នាសោះនឹងដូចជាគាត់ខឹងគោទៅវាយរទេះទៅវិញហើយម្យ៉ាងទៀតគាត់យល់ច្រឡំហើយគាត់ស្មានថាតែធ្វើអញ្ចឹងគេមិនប្រតិកម្មឥឡូវហ្នឹងគឺអន្តរជាតិប្រតិកម្មកាន់តែខ្លាំងឡើងខ្លាំងឡើងពីព្រោះគាត់កំពុងតែប្រឈមមុខរឿងបញ្ហានាំទំនិញចេញទៅលក់នៅខាងក្រៅ EBA សមាគមរោងចក្រកាត់ដេរហ្នឹងគឺទៅអង្វរសហភាពអឺរ៉ុបថាឲ្យពន្យាកុំឲ្យឈួរប្រព័ន្ធអនុគ្រោះពន្ធប៉ុន្តែគាត់ធ្វើអញ្ចឹងមិនខ្មាស់គេអឺរ៉ុបគេចង់ឲ្យគាត់គោរពសិទ្ធិមនុស្សគោរពលទ្ធិប្រជាធិបតេយ្យហើយគាត់មកធ្វើបាទគណៈបកប្រឆាំងធ្វើបាបប្រជារាស្ត្រអញ្ចឹងគាត់ទៅគាត់ដឹកស្មានថាគេនឹងពន្យាតនកម្មដែលគេដាក់មកលើរបបគាត់បាទលោកសំស៊ីតាលោកឆ្លើយតបយ៉ាងម៉េចទៅលោកនាយករដ្ឋមន្ត្រីនៅពេលដែលលោកនាយករដ្ឋមន្ត្រីបានប្រកាសថានេះជាវិធានសនាសេដ្ឋកិច្ចដែលលោកអំពាវនាវទៅឲ្យប្រជាពលរដ្ឋដូចថាកុំឲ្យបង់លុយទៅធនាគារការជំពាក់ការអីនោះតើនឹងឆ្លើយតបយ៉ាងណាតាំងពីលើនេះមិនមែនខ្ញុំអំពាវនាវទេទោះជាខ្ញុំអំពាវនាវក៏ប្រជាពលរដ្ឋគ្មានជម្រើសក្រៅពីធ្វើពហិការមិនបង់ថ្លៃបំណុលបង់ការប្រាក់មិនថាមិនបង់ជាស្ថាពរទេគាត់ឲ្យពន្យាពីព្រោះប្រជាពលរដ្ឋអត់លទ្ធភាពលោកគ្មានលុយទាល់តែសោះមិនដឹងទៅប្របេះប្របោចពីណាឲ្យធនាគារមកគាត់រកអ្វីហូបឲ្យបានគ្រប់គ្រាន់រាល់ថ្ងៃមិនទាំងបានផងអញ្ចឹងហើយបើគាត់មកបង្វែរកំហឹងគាត់អាការភ័យខ្លាចរបស់គាត់បង្វែរមកខ្ញុំថាខ្ញុំបំផុសប្រជាពលរដ្ឋប្រជាពលរដ្ឋអត់ត្រូវការអ្នកណាបំផុសទេប្រជាពលរដ្ឋគាត់ឈឺចាប់គាត់ត្រូវតែប្រតិកម្មបែបនឹងហើយគឺយើងមិនត្រូវបង់ឲ្យធនាគារបើយើងអត់មានអីបង់យកពីណាមកបង់ឲ្យធនាគារឥឡូវនេះយើងត្រូវធានាថាឲ្យក្រុមគ្រួសារយើងកូនចៅយើងមានបាយហូបជារៀងរាល់ថ្ងៃយើងពិបាកធានាផងបាទលោកសំស៊ីបើសិនជាមានការចាប់ខ្លួនច្រើនអញ្ចឹងតើធ្វើម៉េចនឹងមានការជួបប្រជុំគ្នាឆ្លើយឆ្លងទំនាក់ទំនងគ្នាយ៉ាងណាទៅថ្ងៃខាងមុខទៅទៀតព្រោះចិត្តដល់បោះឆ្នោតឬក៏ចិត្តមានការរៀបចំរឿងប្រគួតប្រជែងរឿងនយោបាយដែរលោកហ៊ុនសែនរបបគាត់គឺកាន់តែធន់ធ្ងរហើយគាត់ធ្វើបាបប្រជាពលរដ្ឋកាន់តែខ្លាំងនយោបាយសេដ្ឋកិច្ចគាត់កាន់តែបរាជ័យគាត់នៅតែបណ្ដោយ
ឲ្យធនាគារឲ្យស្ថាប័នមីក្រូហិរញ្ញវត្ថុអីទាំងអស់នឹងមកគៀបសង្កត់ប្រជារាស្ត្រគឺរបបគាត់មិនអាចនៅឋិតថេរបានទេពីព្រោះគាត់ធ្វើសង្គ្រាមប្រឆាំងប្រជារាស្ត្រខ្មែរទាំងមូលដូច្នេះគាត់មិនអាចទៅដល់ការបោះឆ្នោតអីណា2022 2023ទេគាត់ធ្វើអាក្រក់អញ្ចឹងគឺរបស់គាត់កាន់តែដួលកាន់តែឆាប់បាទនៅក្នុងបរិបទសប្តាហ៍លោកធ្លាប់ជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុផងតើលោកមានសេណារីយ៉ូយ៉ាងណាដើម្បីអាចនឹងជួយធ្វើឲ្យសេដ្ឋកិច្ចនឹងរើបឡើងទៅវិញនៅក្នុងកលៈទេសៈហ្នឹងហើយបើសិនជាយ៉ាងដូចនេះដូចថាមានបញ្ហាធ្ងន់ធ្ងររឿងជំងឺ COVID-19 អីចឹងផងដើម្បីរៀបចំនយោបាយស្ដារសេដ្ឋកិច្ចប្រទេសកម្ពុជាគឺស្ដារជីវភាពប្រជាពលរដ្ឋត្រូវតែមានលក្ខខណ្ឌ3ទី1ត្រូវមានឆន្ទៈទី2ត្រូវមានមធ្យោបាយហើយទី3ត្រូវមានសមត្ថភាពចំពោះលោកហ៊ុនសែនក៏អត់មានទាំងអស់ទាំង3នឹងគឺអត់មានទាំងអស់ឆន្ទៈគាត់មិនទាំងយល់ថាម៉េចផងមិនដឹងជាធ្វើយ៉ាងម៉េចដូចនេះគាត់អត់មានឆន្ទៈច្បាស់លាស់ទី2មជ្ឈបាយគឺអត់ពីព្រោះគាត់ប្រព្រឹត្តអំពើពុករលួយរបបគាត់នឹងគឺប្រទេសយើងរីងប្រទេសយើងខ្សត់ខ្សោះគ្មានអ្វីសល់ជាធនធានបំរុងមកជួយស្ដារប្រជាពលរដ្ឋជីវភាពប្រជាពលរដ្ឋទេហើយទី3សមត្ថភាពគឺអត់មានទាល់តែសោះសមត្ថភាពគាត់អត់យល់អីទាល់តែសោះគាត់និយាយតែប្រដេតប្រដាទៅទឹងទឹះដូច្នេះរបបហ៊ុនសែននេះមិនអាចស្ដារប្រព័ន្ធមិនអាចស្ដារសេដ្ឋកិច្ចប្រទេសកម្ពុជាបានទេពីព្រោះប្រព័ន្ធគ្រប់គ្រងរបស់គាត់នឹងគឺវាមហាសែនពុករលួយវាអសមត្ថភាពវាមិនយកចិត្តទុកដាក់មិនយល់អីទាំងអស់ដូច្នេះវិបត្តិសេដ្ឋកិច្ចនឹងគឺវាធ្វើបាបប្រជារាស្ត្ររងទុកវិជ្ជាមែនប៉ុន្តែយ៉ាងហោចណាស់វាសល់ឲ្យឃើញថាហ៊ុនសែនអសមត្ថភាពដល់កម្រិតណាដូច្នេះមនុស្សដែលរបបនៃអសមត្ថភាពបែបហ្នឹងមិនអាចនៅគង់វង្សឋិតថេរបានយូរទៀតទេបាទលោកមានប្រសាសន៍ពីរឿងពាក់ព័ន្ធនឹងការដូចថាមិនផ្ដល់ឲ្យប្រទេសកម្ពុជានាំចេញទំនិញអីរឿងបញ្ហាពាក់ព័ន្ធនឹង EBA អីតើរឿងនេះដោយសារជំងឺកូវីដផ្សំគ្នាដែរឬក៏ EBA ហ្នឹងគេនឹងពិចារណាថានឹងលើកអញ្ចឹងតែម្ដងឬក៏មានការរីចម្រើនយ៉ាងម៉េចខ្លះទៅអំពីរឿងហ្នឹងបាទអូរឿងហ្នឹងវាត្រួតគ្នាវាផ្សំគ្នាវាផ្គុំគ្នាវាធ្វើឲ្យសភាពការហ្នឹងគឺធ្ងន់ធ្ងរមែនទែនពីមុនគ្រាន់តែមានរឿង EBA ទេកាលមិនទាន់មានកូវីដណាវាគ្រាន់តែមានរឿង EBA ភ័យព្រួយបារម្ភហើយរបបហ៊ុនសែននេះស្រាប់តែឥឡូវមានបញ្ហាឆ្លងជំងឺកូវីដនឹងផងគឺវានាំមកផលប៉ះពាល់ដល់សេដ្ឋកិច្ចពិភពលោកទាំងមូលប្រទេសដែលទិញទំនិញសម្ភារបំពាក់អីពីប្រទេសកម្ពុជាឥឡូវនេះគេដូចថាជាបដូរអតិភិបរបស់គេហើយគេមិនត្រូវការដូចមុនចំពោះអីវ៉ាន់ដូចទំនិញស្បែកជើងខោអាវដែលគាត់គេធ្លាប់ទិញច្រើនពីមុនគឺគេបន្ថយគេកាត់បន្ថយចំណាយរបស់គេដោយខ្លួនគេអញ្ចឹងវាចុះ EBA នឹងធ្វើឲ្យចុះមកកម្រិតហើយតែវិបត្តិសេដ្ឋកិច្ចដែលប៉ះពាល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទាំងពិភពលោកធ្វើឲ្យសេដ្ឋកិច្ចត្រូវការនឹងដេញត្រូវនាំទំនិញពីស្រុកខ្មែរទៅលក់ឲ្យគេនោះគឺវាចុះមកកម្រិតទៀតអញ្ចឹងហើយបានយើងឃើញរោងចក្របិទទ្វារកាន់តែច្រើនឡើងច្រើនឡើងនៅប្រទេសកម្ពុជាមានន័យថាលោកហ៊ុនសែនគាត់អស់ជាប់ហើយគាត់ក្តាប់អត់បានទេស្ថានភាពហ្នឹងរឿង EBA ក៏គាត់ក្តាប់អត់បានរឿងបញ្ហាសេដ្ឋកិច្ចដែលជះឥទ្ធិពលមកដល់ប្រទេសកម្ពុជាក៏គាត់ក្តាប់អត់បានឃើញថាគាត់
អសមត្ថភាពពេញទីហើយយើងនឹងឃើញលទ្ធផលគឺគាត់គាំងហើយគាត់ទាល់ច្រកហើយលោកហ៊ុនសែនរបស់ហ៊ុនសែនបាទអញ្ចឹងនៅពេលខាងមុខនេះបើសិនជាអន្តរជាតិដូចថាមិនទាន់ឃើញមានការជំរុញអីឲ្យបានខ្លាំងក្លាទេបើនៅឃើញថាមានការតិចគ្នារឿងការសម្របសម្រួលនយោបាយអីតើអាចនឹងទៅរួចទេបើស្ថានភាពយ៉ាងដូចនេះបាទអ្វីដែលសំខាន់គឺកាយវិការគឺទង្វើរបស់យើងបើគាត់នៅតែធ្វើបាបប្រជារាស្ត្រគាត់តែគម្រាមគេគម្រាមឯងគាត់នៅតែបើកដៃឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឲ្យទៅសម្លឹកប្រជាពលរដ្ឋវិញអត់មានលុយសងបំណុលនៅពេលនេះគឺទង្វើគាត់អាក្រក់ប៉ុណ្ណឹងយើងយល់ហើយយើងយល់ចរិតគាត់យើងយល់បំណងគាត់គាត់គ្មានចង់មានការសម្របសម្រួលអីទេគាត់ចង់តែរក្សាអំណាចផ្ដាច់ការរបស់គាត់ឲ្យបន្តឲ្យកូនចៅគាត់មកកាន់តំណែងជំនួសគាត់អាហ្នឹងឲ្យគាត់យល់សពអញ្ចឹងចោះទៅមិនរួចទេយើងអត់មានត្រូវការទៅចរចាអីជាមួយហ៊ុនសែននេះហ៊ុនសែនត្រូវតែភាក់ខ្លួនឲ្យកែខ្លួនជាមុនសិនបាទលោកសមសិតាពេលដែលលោកបញ្ជូនលិខិតឬក៏ដូចថាមានលិខិតទៅកាន់លោកស្រីរ៉ូណាស្មីតដែលជាអ្នករាយការណ៍ពិសេសរបស់អង្គការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សផងហើយនឹងខ្ញុំដឹងថានឹងបញ្ជូនទៅកាន់អង្គការសហជីវជាតិឬក៏សហភាពអឺរ៉ុបមួយចំនួនផងស្ថាប័ននៅទីនោះតើអាចនឹងមានការវិវត្តមកវិញខ្លះហើយឬនៅមកដល់ពេលនេះតើមានអ្វីខ្លះទៅបាទតែគាត់នៅតែបន្តអនុយោបាយគៀបសង្កត់គាត់ចង់ទៅអង្វរគេឲ្យគេលើកលែងការអ្វីដែលគេដាក់ទណ្ឌកម្មលើរបបគាត់សូមឲ្យពន្យាការព្យួរប្រព័ន្ធ EBA ប៉ុន្តែគាត់មិនខ្មាស់គេបើគាត់ទៅអង្វរគេគាត់ទៅសុំគេបែបហ្នឹងឲ្យសមាគមរួមជារួមចាក់កាត់នេះឲ្យទៅសុំអង្វរគេប៉ុន្តែគាត់មិនមិនក៏មិនធ្វើអ្វីដែលគេចង់ឃើញគាត់ធ្វើណាឲ្យឃើញគាត់គោរពសិទ្ធិមនុស្សឲ្យឃើញគាត់ដោះលែងលោកកឹមសុខាតម្លាក់ចោលការចាប់ប្រកាន់មកលើលោកកឹមសុខាឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញគេចាំមើលតែកាយវិការគាត់បែបហ្នឹងបានគេបន្ធូរបន្ថយបើគាត់មិនបន្ធូរបន្ថយតោះតែសោះហើយមានតែគៀបសង្កត់ប្រជាពលរដ្ឋកាន់តែខ្លាំងឡើងថែមទៀតគ្មានណាបន្ធូរបន្ថយឲ្យគាត់ទេហើយគ្មានណាទុកចិត្តគាត់ទេពីព្រោះបើគាត់និយាយតែមាត់ប៉ុន្តែជាក់ស្ដែងគ្មានធ្វើអ្វីឲ្យយើងយល់ឃើញថាគាត់បានបន្ធូរបន្ថយមែនទេតោះមានតែរឹតបន្តឹងថែមទៀតបាទចុងក្រោយនេះឃើញលោកនាយករដ្ឋមន្ត្រីហាក់ដូចជាមានការមិនសប្បាយចិត្តខ្លាំងជាមួយនឹងលោកសំរងស៊ីអំពីរឿងអំពីវនីវឲ្យមានថាវិធានសេនាសេដ្ឋកិច្ចអីអញ្ចឹងទៅចុះហើយស្របពេលនេះវានៅឆ្នាំខាងមុខនឹងមានការបោះឆ្នោតអីអញ្ចឹងផងតើអាចនឹងធ្វើយ៉ាងម៉េចទៅឲ្យមានពេលវេលាដើម្បីរៀបចំអំពីរឿងនោះហើយក៏មានការចាប់ខ្លួនមនុស្សមួយចំនួនខ្លះអីចឹងទៅទៀតនៅក្នុងប្រទេសកម្ពុជាដែលជាសកម្មជនគណៈបកសង្គ្រោះជាតិដែលត្រូវរំលាយទៅហើយនោះតើនឹងមានទស្សនវិជ្ជាយ៉ាងណាទៅមុខការតស៊ូរបស់យើងជាការតស៊ូដោយសន្តិវិធីអហិង្សាប្រៀបធៀបទៅនឹងការតស៊ូរបស់លោកមហាត្មាកម្មធីកាលតាំងចក្រភពអង់គ្លេសអាណានិគមនិយមអង់គ្លេសក៏លោកមហាត្មាកងធីក៏ធ្វើដូចយើងអញ្ចឹងដែរគឺមិនបង់ពន្ធឲ្យពួកអង់គ្លេសពួកអាណានិគមនិយមអង់គ្លេសអង់គ្លេសចង់ឲ្យបង់ពន្ធយើងធ្វើពហិការប្រជារាស្ត្រឥណ្ឌាក្រុមការដឹកនាំរបស់លោកមហាត្មាកងធីធ្វើពហិការមិនបង់ពន្ធឲ្យពួកអង់គ្លេសហើយអង់គ្លេសចង់ឲ្យទិញកណាត់
ក្រណាត់ដែលផលិតនៅអង់គ្លេសអត់ទិញក្រណាត់ពីផលិតពីអង់គ្លេសអង់គ្លេសឲ្យទិញអំបិលដែលមានគេប្រកបពុនក្នុងថ្លៃអំបិលគឺលោកមហាតមាក៏និយាយថាកុំទិញកុំបង់ពុនឲ្យអង់គ្លេសគឺថានេះធ្វើដោយយើងប្រើការប្រាជ្ញាចិត្តប្រាជ្ញារបស់យើងអត់មានការបង្ហូរឈាមអត់មានអំពើហិង្សាអត់មានវិធងសនាអីដោយលោកហ៊ុនសែនគាត់និយាយទេបើនិយាយពីវិធងសនាគឺលោកហ៊ុនសែននេះធ្វើវិធងសនានៅប្រទេសកម្ពុជាប្រឆាំងប្រជារាស្ត្រខ្លួនឯងគាត់ធ្វើអំពើភេរវកភេរវកម្មដែលគាត់លួចសម្លាប់គប់ក្របបែកបាត់ខ្លួនទៅចាប់អ្នកប្រឆាំងថៃម្នាក់នៅទីក្រុងភ្នំពេញហ្នឹងអាហ្នឹងគឺអំពើភេរវកម្មដែរដែលទោះតែលោកហ៊ុនសែនបើកភ្នែកអលោកហ៊ុនសែនបើកដៃហើយបិទភ្នែកបានអំពើភេរវកម្មបែបហ្នឹងធ្វើបាននៅលើទឹកដីប្រទេសកម្ពុជាបាទលោកសំស៊ីនៅទីបញ្ចប់តើមានអ្វីអាចនឹងបញ្ជូនជាសារទៅកាន់អ្នកគាំទ្រឬក៏ប្រជាពលរដ្ឋបាទសូមឲ្យបងប្អូនជនរួមជាតិនៅប្រទេសកម្ពុជាអត់ធ្មត់បន្តិចទៀតបោះវិចិត្រធ្លាហើយតើបើវិចិត្រធ្លាហើយខ្ទោះវិចិត្របែកចេញមកហើយខ្ទោះហ្នឹងគឺហ៊ុនសែនពីព្រោះហ៊ុនសែនហ្នឹងគឺនាំមកទុកវិធានាឲ្យប្រជារាស្ត្រហើយបើយើងមិនទម្លាយខ្ទោះមិនយើងដកហ៊ុនសែនចេញទេជំងឺអាដំបៅហ្នឹងវានៅរ៉ាំរ៉ៃយូរសុខចិត្តទម្លាយដំបៅបញ្ចេញខ្ទោះហ្នឹងទៅដើម្បីឲ្យមានការផ្លាស់ប្ដូរឲ្យប្រទេសកម្ពុជាជាសះស្បើយប្រជារាស្ត្រមានសុខមង្គលមានសេរីភាពមានយុត្តិធម៌ស្ទើរតែយើងត្រូវខំទាំងអស់គ្នាប្ដូររបបហ៊ុនសែនហ្នឹងចេញបាទសូមអរគុណច្រើនលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលបានផ្ដល់កិច្ចសម្ភារតាមទូរស័ព្ទពីប្រទេសបារាំងជាមួយ VOA បាទសូមជម្រាបលាតែប៉ុណ្ណេះបាទអរគុណជម្រាបលាបាទ